ចេញចេញធ្វើចុងភៅដំបងបងអឺមានអីទេមានតែតិចតួចធ្វើផ្ញើអ៊ំ ថ្ងៃនេះអូធ្វើម្ហូបផ្ញើទៅឲ្យអ៊ំមានដូចជាចេញថ្ងៃដំបូងអត់សូវចេះទេតែរៀនយកទៅផ្ញើអ៊ំនៅពេទ្យចឹងថ្ងៃនេះធ្វើចង់ឲ្យគាត់ហូបចឹងឆា នេះបានបប ឆាយើងមានបន្លែឆាគ្រប់មុខចឹង អានេះ បន្លែ ឆាមានសាច់ជ្រូក ទូទេ បន្លែឆ្ងាញ់ចឹងទៅ ក៏ទៅមកទេមាន យកទៅផ្ញើអ៊ំឲ្យចាប់ជា ហើយក៏ខ្ញុំបានយកបបរធ្វើបបរមួយចានដែរសម្រាប់ទៅឲ្យគាត់ហូបដែរអានេះឆាអញ្ចឹងណាយើងមានសាច់មានបន្លែមានអីចឹងទៅមួយយកឲ្យម៉ាក់ប៉ែគាត់ហូបផងទាំងអស់គ្នាអញ្ចឹងណាលើត្រៀមហើយលើវិជ្ជាហើយក៏ត្រៀមដំណើរចេញទៅវាជិះមិនឆ្ងាយទេ Let's go តោះទៅទាំងអស់គ្នាទៅពេទ្យទាំងអស់គ្នាទៅមួយខ្ញុំដល់ចេញទៅហើយពេលនោះទៅហើយមួយថ្ងៃ អ่ะទៅជិះមកដល់ហើយមកដល់ពេទ្យហើយ ស្នាមឲ្យ